ជីវប្រវត្តិសំខាន់របស់កណ្ដាលកោគូបិទសភាកម្ពុជាថៃសម្រាប់គូទី1ហឹមសេរីមានអាយុ26ឆ្នាំកំពុងតែខុសចិត្តតំនួន50គីឡូក្រាមហឹមសេរីមានគុណភាពនៅក្នុងគុំគួងខុសទៅតាមសំមុំសេចក្ដីបាត់ដំណក្រុមប្រកួតមានចំនួន54អង្គមាន42ចាញ់8និងស្មើ4ក្រុមប្រកួតប្រកួតអាចសម្លាប់ទៅលើសេរីមានចំនួន8អង្គប្រកួតទៅក្រៅជាមួយនឹងកីឡាករថៃដល់តំបន់ស្មើក្រុមសេរីថ្មីបង្គំលូតាមរបៀបអេពីសម័យរុបបង្គំលូមីសូព្រីមកពីក្រុមត្រីចាក់ចៃខេត្តកំពង់ស្ពឺលោកសេរីសុខឆាគុំកីឡាករបង្គំរបស់នៃព្រះរាជាណាចក្រកម្ពុជាឯកកោបុគ្គលនេះឆៃមានកពុះមួយម៉ែត្រ70ដឺក្រេមានទឹកកូន51គីឡូក្រាមមកពីព្រះរាជាណាចក្រថៃឡង់លោកស្រីសុខស្មាត់គុកកាកោនៃព្រះរាជាណាចក្រថៃដេនេះគឺជាប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាថៃ